بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته بابول السلام تنقح جيتي سرلان نكنا ميرين توحيد بجيت غيني គឺយើងចូលដល់ជំពូកទី14ក្នុងជំពូកទី14នេះគឺអ្នកនិពន្ធបានដាក់ចំណងជើងនៅក្នុងជំពូកនេះដោយយកចេញពីបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡានៅក្នុងសូរ៉ាអាឡារ៉ូហ្វអាយ៉ាទី191និង192ដែលក្នុងបន្ទូលនេះក៏អល់ឡោះបានបញ្ជាក់ថាអាអូซุบิลลาฮิมินัชชัยฏอนรญีมบิสมิลลาฮิรเราะห์มานิรเราะฮีมأَيُشْرِكُونَ مَا لَا يَخْلُقُ شَيْئًا وَهُمْ يُخْلَقُونَ وَلَا يَسْتَطِيعُونَ لَهُمْ نَصْرًا وَلَا أَنفُسَهُمْ يَنْصُرُونَ មានន័យថាអល់ឡោះដាក់ជាសំណួរទៅលើពពួកអ្នកដែលយកអ្វីមួយផ្សេងឬក៏បុគ្គលណាផ្សេងធ្វើជាដៃគូជាមួយនឹងអល់ឡោះហ៊ូស៊ុបហានតាឡាមានន័យថាសេរីកនឹងអល់ឡោះហ៊ូស៊ុបហានតាឡាដោយបោះបង់អល់ឡោះជាម្ចាស់ងាកទៅរកអ្វីផ្សេងក្រៅឬក៏បុគ្គលណាផ្សេងក្រៅពីអល់ឡោះមកធ្វើជាអ្នកទីពឹងចឹងអល់ឡោះដាក់នៅក្នុងសំណួរនេះឲ្យមនុស្សមានការពិចារណាថាតើពួកគេទៅរើសដៃគូផ្សេងពីអល់ឡោះក្នុងពេលដែលដៃគូរបស់ដែលពួកគេរើសនេះគឺជាបុគ្គលឬក៏ជារបស់អ្វីមួយដែលគេបង្កើតណាគឺគាត់មិនអាចបង្កើតអ្វីមួយបានទេតែពួកគេទេជាអ្នកដែលត្រូវគេបង្កើតអញ្ចឹងមានន័យថាតើយើងទៅពឹងយ៉ាងម៉េចបើបុគ្គលនោះឬក៏អ្វីមួយនោះមិនអាចបង្កើតអ្វីមួយបានផងតែផ្ទុយទៅវិញទាំងរូបគាត់ខ្លួនឯងដែលគេយកធ្វើជាម្ចាស់នោះក្រៅពីអល់ឡោះនោះត្រូវគេបង្កើតទៅទៀតសួរថាបានអីទីពឹងអល់ឡោះបានបន្តថាវ៉ាឡាយ៉ាស្តតីអ៊ូណាឡាហ៊ុមណស្រាចឹងអ្នកដែលគេយកធ្វើជាម្ចាស់ជាអ្វីមួយក៏ដោយដែលគេយកធ្វើជាម្ចាស់ក្រៅពីអល់ឡោះគឺពួកគេមិនអាចជួយអ្នកដែលជាបរិស័ទរបស់ខ្លួនបានផងជាបំរើរបស់ខ្លួនបានផងវ៉ាឡាអានហ្វូសហុមយ៉ានសូរូនហើយសូម្បីតែខ្លួនពួកគេផ្ទាល់មានន័យថាអ្នកដែលគេយកធ្វើជាម្ចាស់ដែលគេចាត់ទុកធ្វើជាម្ចាស់នោះជាព្រះនោះមិនអាចជួយទាំងខ្លួនឯងពួកគេបានផងចឹងរឿងអីដែលអាចទៅជួយអ្នកដែលជាបំរើរបស់ខ្លួនឬក៏យកខ្លួនធ្វើជាម្ចាស់នេះអាចជួយបានគឺអត់បានទេចឹងនៅក្នុងអាយត្តនេះគឺអល់ឡោះហ៊ូស៊ុបហានវ៉តាឡាបានបង្ហាញប្រាប់ទៅអ្នកដែលសេរិកនៅអល់ឡោះដោយបោះបង់អល់ឡោះយកអ្នកផ្សេងធ្វើជាទីពឹងនោះគឺមិនអាចជួយពួកគេបានទេពីព្រោះជួយពួកគេយ៉ាងម៉េចបានបើសិនជាខ្លួនម្ចាស់នោះគឺមិនអាចជួយខ្លួនឯងបានផងវាត្រូវគេបង្កើតត្រូវគេចាត់ទុកថាជាព្រះតែប៉ុណ្ណោះឯងអញ្ចឹងនេះគឺជាអាយត់កូរ៉ានមួយដែលអល់ឡោះបញ្ជាក់ប្រាប់នេះដើម្បីអីដើម្បីបង្ហាញឬក៏ឲ្យមនុស្សចេះពិចារណាថាតើគួរតែយកអ្នកផ្សេងក្រៅពីអល់ឡោះដាក់អល់ឡោះជាអ្នកបង្កើតអ្វីៗទាំងអស់នោះដែរឬក៏អត់នៅក្នុងអាយត់មួយទៀតអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ជាក់ផងដែរគឺនៅស្រង់សូរ៉ាអល់ហ្វូរកានអាយត់ទី3អូซุบิลลาฮิมินัชชัยฏอนรญีมواتخذوا من دونه آلهة آلهة لا يخلقون شيئا وهم يخلقون
វាឡាយមលីគូណាលីអំហ្វូស៊ីហ៊ីមដររោវាឡាណហ្វអាវាឡាយមលីគូណាម៉ោតោវាឡាហាយាតោវាឡានូស៊ូរ៉ាមានន័យថាហើយពពួកអ្នកដែលមិនមានជំនឿពពួកអ្នកដែលជ្រៀងនៅអល់ឡោះស៊ុបហានវ៉ាតាឡានោះគេតែងតែយកម្ចាស់ផ្សេងក្រៅពីអល់ឡោះធ្វើជាម្ចាស់របស់ពួកគេហើយអល់ឡោះបានបញ្ជាក់ថាម្ចាស់ទាំងអស់ដែលគេយកធ្វើជាម្ចាស់នោះគឺវាមិនអាចបង្កើតអ្វីមួយបានទេសូម្បីតែអ្វីមួយតូចតែក៏ដោយនៅក្នុងអាយុផ្សេងអល់ឡោះថាសូម្បីតែរុយមួយក្បាលក៏វាមិនអាចបង្កើតបានផងមិនតែប៉ុណ្ណោះវ៉ាហុំយុខលាគូនហើយពួកវាម្នាក់ដែលគេយកធ្វើជាព្រះជាម្ចាស់នោះណាត្រូវគេបង្កើតនេះណាបង្កើតគឺអល់ឡោះអល់ឡោះជាម្ចាស់ជាអ្នកបង្កើតទៅទៀតហើយអល់ឡោះបានបន្ទោសទៀតថាវ៉ាឡាយមលីគូណលីអំហ្វូស៊ីមដររោវ៉ាឡាណហ្វអាហើយបុគ្គលឬក៏អ្វីមួយដែលគេយកធ្វើជាម្ចាស់នោះគឺគាត់មិនអាចគ្រប់គ្រងសម្រាប់ខ្លួនឯងមានន័យថាមិនអាចការពារពីគ្រោះថ្នាក់ការពារពីអ្វីផ្សេងផ្សេងដែលបានកើតឡើងសម្រាប់ខ្លួនពួកគាត់ផងឬក៏ខ្លួនឬអ្វីដែលគេយកធ្វើជាម្ចាស់នោះផងវាឡាណហ្វអាហើយក៏មិនអាចទាញយកផលចំណេញសម្រាប់ខ្លួនឯងឬក៏ផ្ដល់អ្វីមួយសម្រាប់ខ្លួនឯងផងអត់បានទេអត់ទាំងធ្វើចឹងបានផងណាហើយឡោះបានបន្តទៀតថាវាឡាយមលីគូណាម៉ូតាហើយពួកគេក៏មិនអាចគ្រប់គ្រងពីការមិនឲ្យស្លាប់បានដែរមានន័យថាខ្លួនឯងក៏នៅតែស្លាប់រឿងអីដែលតាំងខ្លួនឬក៏យកអ្នកបុគ្គលនោះធ្វើជាម្ចាស់បើអាម្ចាស់នឹងស្លាប់ដែរវាឡាហាយាតោវាឡានូស៊ូរ៉ាហើយក៏មិនអាចពង្រស់អ្នកណាមួយបានឬក៏ឲ្យបុគ្គលណាមានជីវិតបានឬក៏មិនអាចគេចផុតអំពីការបង្កើតនៅថ្ងៃក្រោយដល់អល់ឡោះជាម្ចាស់នឹងបង្កើតឡើងវិញនោះគេចអត់ផុតយករឿងអីដែលគាត់ឬក៏យើងយកគាត់ធ្វើជាម្ចាស់ឬក៏យកចាត់ទុកអ្វីមួយនោះឬក៏យកអ្វីមួយនោះធ្វើជាម្ចាស់គឺវាអត់មានអំណាចអីទេនេះគឺអ្វីដែលអល់ឡោះចង់បញ្ជាក់ប្រាប់ដើម្បីឲ្យមនុស្សនឹងគិតពិចារណាថាតើគួរតែយកអ្នកផ្សេងឬក៏អ្វីមួយផ្សេងដែលគេចាត់ទុកថាជាម្ចាស់នោះក្រៅពីអល់ឡោះដែរឬទេព្រោះអ្នកទាំងអស់នោះឬក៏របស់ទាំងអស់នោះមិនមែនជាអ្នកបង្កើតអ្វីបានសូម្បីតែតិចតួចក៏ដោយតែផ្ទុយទៅវិញពួកគេទាំងអស់ជាមនុស្សក្តីជាដើមឈើក្តីឬក៏ជាសត្វពាហនៈក្តីសុទ្ធតែត្រូវគេបង្កើតទាំងអស់នេះគឺសុទ្ធតែត្រូវគេបង្កើតទាំងអស់អល់ឡោះស៊ុបហានតាឡាបានរំលឹកអាយ៉ាត់មួយទៀតដើម្បីឲ្យកាន់តែច្បាស់អំពីបុគ្គលដែលទ្រង់ស្រឡាញ់ជាងគេបំផុតហើយជាតួនាទីជារ៉ាសូលនិងជានប៊ីហើយផងជារ៉ាសូលផងហើយជានប៊ីនិងជារ៉ាសូលចុងក្រោយជាផងប៉ុន្តែมันអាចគ្រប់គ្រងខ្លួនឯងបានក្រៅពីអ្វីដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យទៅប៉ុណ្ណឹងឯងយើងមើលអល់ឡោះជាម្ចាស់បានមានបន្ទូលថាគុលឡាអំលីគូលីនាហ្វស៊ីនាហ្វអូវឡាដររ៉ាអ៊ីឡាម៉ាសាអល់ឡោះអោមូហាំម៉ាត់ចូលអ្នកមានប្រសាសន៍ចុះថាសម្រាប់រូបខ្ញុំនេះណាខ្ញុំមិនមានលទ្ធភាពគ្រប់គ្រងឬក៏ទាញយកផលចំណេញបានឬសកីបានអីពីណាមកសម្រាប់ខ្លួនឯងគឺខ្ញុំមិនអាចធ្វើបានទេគ្មានលទ្ធភាពទេវាឡាដររឬក៏មិនអាចឬក៏ខ្ញុំខ្លួនឯងមិនអាចគេហៅថាការពារខ្លួនពីគ្រោះថ្នាក់ផ្សេងផ្សេងបានផងអ៊ីឡាម៉ាសាអល់ឡោះលើកលែងតែអ្វីដែលអល់ឡោះជាម្ចាស់ចង់មានន័យថាអ្វីដែលជាអល់ឡោះជាម្ចាស់ចង់ផ្ដល់ឲ្យខ្ញុំអានឹងបានខ្ញុំបានហើយអ្វីដែលជាម្ចាស់ចង់រំដោះគ្រោះនឹងពីខ្ញុំអានឹងបានខ្ញុំអាចរួចគ្រត់ពីគ្រោះថ្នាក់នឹងបាននេះគឺជារ៉ាសូលរបស់អល់ឡោះស៊ុបហានតាឡាផងចុះក្រៅពីរ៉ាសូលរបស់អល់ឡោះក៏វាកាន់តែមានឋានៈទាបជាងនេះទៅទៀតអល់ឡោះបានឲ្យនប៊ីយើងមូហាំម៉ាត់សាឡាម
បន្តទៀតថាវ៉ាឡៅគុនទូអាឡាមុលហ្គៃបលស្តកសរទុមីនលខៃរវ៉ាម៉ាមស្សានយេស៊ូហើយប្រសិនបើរូបខ្ញុំគឺជាអ្នកដឹងរឿងអាកំបាំងដឹងរឿងអាកំបាំងទៅខាងមុខណាវាយ៉ាងម៉េចយ៉ាងម៉េចនោះអល់ឡោះប្រាប់នប៊ីថាលេសតកសរទុមីនលខៃរខ្ញុំច្បាស់ជាបង្កើនការធ្វើល្អនឹងឲ្យច្រើនហើយវ៉ាម៉ាមស្សានយេស៊ូហើយវាគ្មានអីមួយឬក៏គ្រោះថ្នាក់ណាមួយនឹងប៉ះពាល់មកលើរូបខ្ញុំទេអញ្ចឹងមានន័យថាសូមបីតានប៊ីយើងមូហាម៉ាត់សាឡាមដែលជារ៉ាសូលដែលអល់ឡោះស្រឡាញ់ជាងគេជារ៉ាសូលចុងក្រោយគេល្អជាងគេបំផុតក្នុងចំណោមមកគ្រប់របស់អល់ឡោះក៏លោកមិនអាចដឹងពីរឿងអាកំបាំងទៅមុខដែរអ្វីដែលវានឹងកើតឡើងប្រសិនបើលោកដឹងលោកច្បាស់ជាគិតពីអាកំបាំងអាចមិនដឹងគ្រោះថ្នាក់ដែលកើតឡើងបានទេព្រោះវាជារឿងអាកំបាំងប្រសិនបើលោកដឹងលោកច្បាស់ជាគិតចេញអំពីប្រការគ្រោះថ្នាក់នោះហើយអញ្ចឹងចំណុចនេះអល់ឡោះចង់បង្ហាញថាសូម្បីតែរ៉ាសូលរបស់អល់ឡោះមួយដែលជាទីស្រឡាញ់និងល្អជាងគេបំផុតក៏មិនអាចដឹងអំពីប្រការអាកំបាំងក៏មិនអាចគ្រប់គ្រងខ្លួនឯងបានផងអញ្ចឹងសូម្បីតែរ៉ាសូលនេះក៏អ្នកមិនអាចយកធ្វើជាម្ចាស់ក្រៅពីអល់ឡោះបានដែរជានប៊ីយើងមូហាម៉ាត់សាឡាមក៏មិនអាចបុគ្គលណាម្នាក់យកលោកធ្វើជាព្រះជំនួសអល់ឡោះឬក៏ស្មើនឹងអល់ឡោះបានទេលោកមានតួនាទីគឺជាអ្នកជារ៉ាសូលតែប៉ុណ្ណឹងឯងអញ្ចឹងអល់ឡោះចង់បញ្ជាក់ប្រាប់នេះដើម្បីឲ្យមកខ្លុករបស់អល់ឡោះកុំយល់ច្រឡំទៅលើអ្វីមួយផ្សេងថាអាចដើរតួនាទីជំនួសអល់ឡោះជាម្ចាស់បានគឺដាច់ខាតអត់បានទេអល់ឡោះបានបន្តអល់ឡោះបានប្រើនៅពីយើងឲ្យបញ្ជាក់បង្ហាញទៅលើពួកអ្នកដែលតែងតែជ្រឹកនៅអល់ឡោះជាម្ចាស់ថាអ៊ីនអានាអ៊ីលឡានាស៊ីរូវបាស៊ីរុលលីកោមីយូមីនូនជាការពិតណាស់រូបខ្ញុំក្រាន់តែជាអ្នកណាស៊ីរអ្នកដែលប្រមានបន្លាចទៅលើអ្នកដែលមិនប្រតិបត្តិតាមបទបញ្ជារបស់អល់ឡោះប្រមានបន្លាចអំពីអីប្រមានបន្លាចអំពីទស្សនកម្មដែលកាត់ឡើងប្រសិនបើគាត់មិនបំពេញកាតព្វកិច្ចរបស់គាត់ទេនោះប្រមានបន្លាចអំពីឋានៈរួដែលសម្រាប់ទទួលអ្នកដែលមិនអនុវត្តតាមបទបញ្ជារបស់អល់ឡោះហ៊ូស៊ុបហានតាឡាហើយនប៊ីមានតួនាទីអីមួយទៀតវ៉ាបាស៊ីរ៉តហើយមានតួនាទីជាអ្នកដែលផ្ដល់នៅដំណឹងរីករាយសម្រាប់អ្នកដែលមានជំនឿចំពោះអល់ឡោះនោះគឺដំណឹងដែលនឹងទទួលបានឋានសួគ៌ពីអល់ឡោះជាម្ចាស់ប្រសិនបើពួកគេប្រតិបត្តិតាមអ្វីដែលជាបទបញ្ជារបស់អល់ឡោះនិងបទបញ្ជារបស់រ៉ាសូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាជាតួនាទីរបស់រ៉ាសូលមានតួនាទីជាអ្នកដែលដាស់តឿនប្រមានបន្លាចហើយជាអ្នកដែលប្រាប់ដំណឹងរីករាយនេះចំពោះអ្នកណាលីកោមីយូមីនូនចំពោះបុគ្គលណាដែលមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ហើយទទួលស្គាល់នប៊ីមូហាម៉ាត់គឺជារ៉ាសូលចុងក្រោយរបស់អល់ឡោះហ៊ូស៊ុបហានតាឡាជាងនៅក្នុងប៉ុន្មានអាយត្តិនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាវាជាផុសតាងមួយសំខាន់បំផុតក្នុងការបំផ្លាញការលើកឡើងរបស់អ្នកផ្សេងថាមានអ្នកដែលខ្លាំងស្មើនឹងអល់ឡោះជាម្ចាស់គ្មានម្ចាស់ណាមួយខ្លាំងដូចអល់ឡោះជាម្ចាស់ទេអញ្ចឹងនេះគឺជាផាសតាងដែលជាបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នឹងជាបន្ទូលរបស់អល់ឡោះតកតងនឹងអវ័យដែលអល់ឡោះបានបង្កើតទាំងអស់ហើយនឹងតកតងទៅនឹងសិទ្ធិអំណាចរបស់ព្យាការីរបស់ទ្រង់គឺនៅពីយើងមហាម៉ាសសាឡាមជារ៉ាសូលដែលល្អជាងគេចុងក្រោយគេក៏ប៉ុន្តែក៏គ្មានសិទ្ធិដែលត្រូវស្មើនឹងអល់ឡោះជាម្ចាស់ចេះតម្រាំអ្វីមួយផ្សេងតម្រាំបុគ្គលអ្វីមួយផ្សេងនេះវាកាន់តែឆ្ងាយដូច្នេះនៅក្នុងការលើកឡើងរបស់អ្នកនិពន្ធនៅអាយត្តកុរអានប្រមាណនេះគឺចង់បង្ហាញប្រាប់ថាតើគួរតែទៅពឹងពាក់អ្នកផ្សេងក្រៅពីអល់ឡោះមានន័យថាគួរជ្រែកនឹងអល់ឡោះយកអ្នកផ្សេងហ៊ុនស្មើនឹងអល់ឡោះដែរទេគឺដាច់ខាតប្រសិនបើបុគ្គលណាប្រព្រឹត្តគឺបុគ្គលនឹងខ្លាយទៅជាអ្នកដែលជ្រែកនឹងអល់ឡោះហ៊ូស៊ុបហានមតាឡា
ហើយយើងនឹងទាំងអស់គ្នាហើយថាអ្នកដែលជ្រាបចំពោះអល់ឡោះហ៊ូសុបហានតាឡាគឺជាអ្នកដែលគ្មានសំណាងបានចូលឋានសួគ៌របស់អល់ឡោះហ៊ូសុបហានតាឡាទេប្រសិនបើគេស្លាប់ក្នុងនាមជាអ្នកដែលជ្រាបនឹងអល់ឡោះហ៊ូសុបហានាហ៊ូវតាឡា هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته